បាទសួស្តីបងប្អូនថ្ងៃនេះនាំអារម្មណ៍បងប្អូនទៅមើលទូកងមួយគ្រឿងដែលកំពុងតែជួសជុលគឺទូកដែលមានឈ្មោះថាឥន្ទ្រីពេជ្រដីដោះសែនជ័យទូកនេះគឺពីមុនមកគឺឈ្មោះរំដួលកញ្ចេះគឺជាដៃគូចាស់អធិរាជរាសីបារមីវត្តម៉ៅលើដែលយកមកពីក្នុងព្រីតែមួយគឺបងប្អូនភ្លោះឥឡូវបានដូរឈ្មោះទៅជាឥន្ទ្រីពេជ្រដីដោះសែនជ័យ ហើយក៏មានរហស្សនាមក្រៅគឺឥន្ទ្រីស្លាប់ដែកដែរបងប្អូនឥឡូវនេះសូមបងប្អូនទៅទស្សនាវីដេអូទាំងអស់គ្នាជាមួយខ្ញុំគឺការផ្លាស់ប្ដូរក្បាល បាទបងប្អូននេះក្បាលក្បាលចេះទៅស្អាតយ៉ាងដែរបងប្អូនស្អាតក្បាលនេះគឺជាសាច់ខ្នោបងប្អូនមើលទៅគឺលឿងល្អបអឯកមកបងប្អូនឆ្នាំនេះដឹងតែកក្រើកហើយឥន្ទ្រីទឹកដីដោះសែនជីខាងវត្តដីដោះហើយឆ្នាំនេះខាងហ្នឹងក៏មានសិស្សប្អូនមួយគ្រឿងដែរបងប្អូនសិស្សប្អូនទៅមកធ្វើនៅខាងក្រោមឆ្នាំនេះគឺខាងដីដោះលេងហើយយកមែនតើណាមានតាំងពីសិស្សប្អូនហើយនិងសិស្សច្បងនេះក៏កែសម្រួលត្រៀមរដូវកាលថ្មីចិត្តមកដល់មែនតើណាបងប្អូនចិត្តនេះបងប្អូនឈ្មោះឥន្ទ្រីពេជ្រដីដោះសែនជ័យដែលស្ថិតនៅក្នុងវត្តដីដោះឃុំព្រែកប្រសពស្រុកព្រែកប្រសពខេត្តក្រចេះបងប្អូនបាទបងប្អូនវីដេអូមានតែប៉ុណ្្នេះទេសូមអរគុណបងប្អូនសូមជម្រាបលាបើមានខុសឆ្គងពាក្យសម្ដីកន្លែងណាសូមអធិស្ឋានផងបងប្អូនសូមអរគុណ។